យន្តហោះ S16 ថៃទម្លាក់គ្រាប់បែកលើឃ្លាំងអ្នកឧកញ៉ា វង្ស ឌួន បណ្ដាលឲ្យមានមនុស្សរងរបួស ២ នាក់។ ករណីកងកម្លាំងយោធាថៃបន្តឈ្លានពានមកលើដែនអធិបតេយ្យភាពកម្ពុជានៅព្រឹកថ្ងៃទី១៨ ខែធ្នូនេះ ដោយបានប្រើប្រាស់យន្តហោះចម្បាំង S16 ទម្លាក់គ្រាប់បែក ៣ គ្រាប់មកលើឃ្លាំងមួយកន្លែងនៅក្រុងប៉ោយប៉ែត ដែលជាកម្មសិទ្ធិរបស់អ្នកឧកញ៉ា វង្ស ឌួង បណ្ដាលឲ្យមានការខូចខាតសម្ភារៈ និងមានមនុស្សរងរបួសស្រាល ២ នាក់ នេះបើតាមអ្នកនាំពាក្យរងក្រសួងមហាផ្ទៃ។ លោក ទូច សុឃៈ អ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានឲ្យដឹងនារសៀលថ្ងៃព្រហស្បតិ៍នេះថា នាព្រឹកថ្ងៃទី១៨ ខែធ្នូ ឆ្នាំ២០២៥ យន្តហោះ S16 របស់ថៃបានទម្លាក់គ្រាប់ចំនួន ៣ គ្រាប់ចូលតំបន់ទីប្រជុំជនស៊ីវិលរបស់កម្ពុជា ភូមិផ្សារកណ្ដាល សង្កាត់ផ្សារកណ្ដាល ក្រុងប៉ោយប៉ែត ខេត្តបន្ទាយមានជ័យ បណ្ដាលឲ្យខូចខាតអគារមួយខ្នង ដំបូលឃ្លាំងអ្នកឧកញ៉ា វង្ស ឌួង ផ្នែកខាងត្បូងសម្ភារៈមួយចំនួនទៀត និងមានអ្នករងរបួសស្រាល ២ នាក់។ គិតមកដល់ថ្ងៃទី១៨ ខែធ្នូ ឆ្នាំ២០២៥ ដែលជាថ្ងៃទី១២ ហើយដែលភាគីថៃនៅតែបន្តរំលោភបំពានលើបទឈប់បាញ់ និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃ ដែលភាគីកម្ពុជានិងភាគីថៃបានចុះហត្ថលេខាកាលពីថ្ងៃទី២៦ ខែតុលា ឆ្នាំ២០២៥។ នៅថ្ងៃទី១៨ ខែធ្នូនេះ យោធាថៃបានប្រើប្រាស់យន្តហោះចម្បាំង S16 ទម្លាក់គ្រាប់បែកក្នុងភូមិសាស្ត្រភ្នំខ្មោច នាវេលាម៉ោង ៩:៥១ នាទី និងម៉ោង ១០:០៧ នាទី យោធាថៃបានប្រើប្រាស់យន្តហោះចម្បាំង S16 ទម្លាក់គ្រាប់បែកក្នុងភូមិសាស្ត្រពាក់ស្បែក ខេត្តព្រះវិហារ។